អូយចូលប៉ុណ្្នឹងបានហើយគ្រូទាយហ្នឹងណាហើយថ្ងៃហ្នឹងស្ងាត់ម៉េះហើយមីអូនស្រីនោះវាថាថ្ងៃហ្នឹងមកទាយនេះហើយបាត់វាឆឹងស្មានមិនតន់ឃើញវាផងវាដូចបោកអញហ្នឹងក៏មិនដឹង ម៉ាគ្រូខ្ញុំណាត់ម៉ាគ្រូមកមើលថ្ងៃមុនហ៎ អាចូលមកអង្គុយមកចង់ទាយពីអី ជុំម៉ាគ្រូគេឈុតមែនណាដឹងតែឯងមកទាយទៀត មកគ្រូមើលដំបងមុខតិចមើលមុខនេះមុខគ្មានតែស្មៃឆោពន់សោះមើលនឹកម៉ែគ្រូមើលបាក់ដៃតិចមើលអឺប្រុសតំបោកនេះហើយមានវិបត្តិស្នេហាត្រូវអត់ ហ្នឹងហើយ អារាល់ថ្ងៃនេះប្រុសខកចិត្តរឿងស្នេហាអត់សមបំណងត្រូវទេ ចា មុខឲ្យងាប់ស្បែកខ្មោចដូចកំបីគេបោកវាសមហ៎មុខចឹងចឹង ចាអ្នកគ្រូត្រូវម៉ាច់ហ្មងនេះខ្ញុំកំពុងចង់ដឹងថាគូប្រេងខ្ញុំណានៅក្រៅស្រុកក៏ក្នុងស្រុកមើលអ្នកគ្រូជួយប្រាប់តិចមើល អត់អីទេចាំម៉ែគ្រូស៊ូផ្លូវក្នុងសិនចាំតិចម៉ែគ្រូចូលរូបមួយផ្លែត អូយចូល មានណាសៃហឹមអូមិននឹងម៉ែគ្រូចូលប៉ះចំគ្រូជប៉ុន អូយម៉ាគ្រូខ្ញុំឡើងភ័យ អត់អីទេម្សិលហ្នឹងម៉ែគ្រូចូលអត់ឲ្យខុសទេចាំតិចអើកូនចាប់កូនព្រៀបនេះហើយចង់មើលអីសួរគ្រូមកបាន អាយ៉ាលោកគ្រូធំចូលដែរខ្ញុំសួរលោកគ្រូខ្ញុំចង់មើលចុះវាសនាគូប្រេងខ្ញុំណាលោកគ្រូនៅក្រៅស្រុកក៏ក្នុងស្រុក អូហើយចង់សួររឿងគូព្រេងមែន ចា ហឹមមុខហើយនេះហ៎គូព្រេងច្រើនណាស់មួយណាក៏បានដែរក្នុងស្រុកក៏បាន ក្រៅស្រុកក៏បានដែរហើយនៅមួយហើយជាប់យូរបានទៀតតែហើយត្រូវធ្វើតាមម៉ែគ្រូ ហ្នឹងហើយម៉ាគ្រូឲ្យតែបានជួបគូឲ្យខ្ញុំធ្វើអីក៏បានដែរ អីហ៎ចាំឲ្យគ្រូជួយអត់ចាំតិចម៉ែគ្រូនឹកឃើញហើយនេះ គេម៉ាគ្រូ ឯងឃើញផលិតផលពីរនេះហ៎ ឃើញតែ BY ស្រាប់កូនខ្មែរអ្នកគ្រូ ហើយយកនេះទៅមួយសប្តាហ៍ហើយប្រើ2ទៅ3ដងស្បែកហើយនឹងភ្លូថ្លាមាត់អាលងបាត់សង្វាស្នាក់បាត់ខ្មៅហើយប្រើហើយហ៎អូប្រើនឹងមកហោហើយទុកអល់ហ្មង ចាំម៉ាគ្រូខ្ញុំយកទៅមួយឈុតណាម៉ាគ្រូ អើយកទៅទៅប្រើយកទុកណា ចាអរគុណច្រើនអ្នកគ្រូសាធុសាធុសម្រាប់ដូចពិតចុះខ្ញុំទៅសិនណាអ្នកគ្រូ ហើយមីកោមកទៀមតាបាត់អីទំនឹបក៏មិនបានស្កាប់អញក៏វាយកទៀតមីកោមីកោទំនឹបបាញ់មីកោ ខ្ញុំឆ្លាញ់ផលិតផល BY ស្រាប់កូនខ្មែរព្រោះជួយជំរុញកោសិកាចាស់ៗបានល្អ ផលិតផលពីបាយសាប់កូនខ្មែរសូមអរគុណចំពោះការគាំទ្រនៅផលិតផលជាតិយើង។